إن الحمد لله نحمده ونستعينه ونستغفره ونعوذ بالله من شرور أنفسنا وسيئات أعمالنا من يهده الله فلا مضل له ومن يضلل فلا هادي له أشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي اللهم لا علم لنا إلا ما علمتنا إنك أنت العليم الحكيم أما بعد السلام عليكم ورحمة الله وبركاته حتانا تان مسلمين تان مسلمات بيهم لهرمان تملمني تأي والمطام كاو ហមតកៃហងមេរៀនជីវប្រវត្តិអតោសិរះនប៊ីមហមម៉ាត់សលឡាហូអាឡៃហ៊ីវ៉ាសលឡាមទីតឡាំគីតាបរោតតុលអានវ៉ារហ្វីស៊ីរ៉ាទីអានប៊ីលមុខតារតានមេរៀនទៃទីមក្លាំណៃទៃហោសឡាស់ទីលពីកងពូអ៊ីស្តិជាបាatau bu tutul doa meng Nabi Muhammad sallallahu alaihi wasallam di bil al sahabah sahabah Nabi Muhammad sallallahu alaihi wasallam hau metal di plai Madinah loh nau hatai mem te gwa kai yunan bu gwa phadek di bil nan ke ngak pai sahabah sahabah Nabi Muhammad sallallahu alaihi wasallam un ទៅនៅកងលដាប់តោទៅនៅកងជាងយូណានមក្កាយូណានតែមៃណាប៊ីមូហាម៉ាត់សលឡាហូអាឡៃវ៉ាសឡាមក៏បោះយូណានក៏លកៅឌូអាដល់អល់ឡោះស៊ុបហានូវតាអាឡាវេអល់ឡោះស៊ុបហានូវតាអាឡាងាក់ហតៃផងមូហាជីរីនផងអាកាកាងកងហិជ្រោះម៉ៃមឹងមក្កាម៉ៃប្រៃកណាំទីប្លៃម៉ាឌីណាយោកាកណាំប្លៃមកាសតែនប្លាយ៉ាងនងាយប្រៃបតាលើកអទុំអទុំប្លាមឹងកក់កៃតែនប្រៃហូបរកាន់ទីតឡាំពូកកែអតោតែនប្លៃស្លៃទីលពីនានតែនអល់ឡោះស៊ុបហានូវតាអាឡាកោហូទទួលមឹកពួកលកៅទូអែរបស់នប៊ីមហាម៉ាត់សលឡាហូអាឡៃវ៉ាសឡាំយ៉ាងនងាយហតៃម៉ៃសាហាបនប៊ីមូហាម៉ាត់សលឡាហូអាឡៃវ៉ាសឡាមក៏កណាំប្លៃមាឌីណាយកកផងកតកណាំប្លៃមកាសអតោខាំងជានណកេយានន្តីម្លាំនេះអ៊ីនសាអល់ឡោះទៅកាន់មឺមេរៀនផៅយូណានអាម៉លានអាម៉លានរបស់នប៊ីមូហាម៉ាត់សលឡាហូអាឡៃវ៉ាសឡាមទីប្លៃមាឌីណាយានន្តាយមងនប៊ីមូហាម៉ាត់សលឡាហូអាឡៃវ៉ាសឡាមហូមតលមាឌីណាយានន្តេថាវបេះយាឡាហិជ្រោះនប៊ីមូហាម៉ាត់សលឡាហូអាឡៃវ៉ាសឡាមក៏ទុនដឡោទពីគឺតគូបាយានន្តក៏ចាប់ដើមក៏ចាប់ដើមផ្ដំមនុស្សទុយរយៈងាក់មស្ជីតយានន្តមស្ជីតកងនប៊ីមូហាម៉ាត់សលឡាហូអាឡៃវ៉ាសឡាមប៊ីណាតឡោវៀងទីពេលហិច្រោះម៉ៃមាឌីណាគឺមស្ជីតគូបាព្រោះណាហតៃម៉ៃនប៊ីមូហាម៉ាត់សលឡាហូអាឡៃវ៉ាសឡាមក៏ងាក់ហិច្រោះម៉ៃទីប្លៃមាឌីណាយូណានហតៃម៉ងនប៊ីមូហាម៉ាត់សលឡាហូអាឡៃវ៉ាសឡាមទោះលពីហូសលបល
នប៊ីមូហាម៉ាត់ស៊ុលឡាឡោះអាឡៃហ៊ីវសឡាមក៏ចាប់ដើមរៀបចំគ្រឿងងាវអកមារបស់អល់ឡោះស៊ុបហានាហូវតាអាឡាតែញ៉ឹងងាយនប៊ីហូវាយអមងពុទុនយ៉ាក៏យោពុទុនយ៉ាយុជីវស៊ីឡាណតោះពុងាយងឿងងាយអាខិរ៉ាត់ហើយពេលណៃតែរៀបចំពុអកមាគឺយកការពុទុនយ៉ាជាជំនួយតងយកមងពុកកកែមងពុទោះបឹងយានណប៊ីមូហាម៉ាត់ស៊ុលឡាឡោះអាឡៃហ៊ីវសឡាមរៀបចំតងតណអន្តោគេអន្តោបុយពុតាវ៉ះណប៊ីមូហាម៉ាត់ស៊ុលឡាឡោះអាឡៃហ៊ីវសឡាមណានគឺញោហោណកណោខេក៏យកអាពេលណៃរៀបចំតអកមាតតពីក្លាទុនយាញោវស៊ីឡាញោមជប់បាយកងតងពុតាវ៉ះណប៊ីមូហាម៉ាត់ស៊ុលឡាឡោះអាឡៃហ៊ីវសឡាមណូខេអូយានណប៊ីមូហាម៉ាត់ស៊ុលឡាឡោះអាឡៃហ៊ីវសឡាមចាប់ដើមងាក់យបាយទៅឡៅយ៉ាងណាទីអវលទីទីពេលណប៊ីមូហាម៉ាត់ស៊ុលឡាឡោះអាឡៃហ៊ីវសឡាមចាប់ដើមរៀបចំមឹងងើងកៅគាត់ទីប្លៃម៉ាទីណាស់នឹងគឺងាក់មស្ជីដពីណាមស្ជីដកងទៅអ៊ីលមស្ជីដអានណាបវីទីកលងៃនេះណាយានជាជំហានទៅឡៅយ៉ាងពីអវលទីគឺអន្តោគេដែលតែនិយាយប្រកបណីយាឡេអន្តោតាមអាកាអាឥស្លាមដើម្បីមកតាមកៅដើម្បីប្រយោគកៅដើម្បីខិនមសាវរ៉ាត់ពិភាក្សាគឺកែកែកែគឺនប៊ីមូហាម៉ាត់ស៊ុលឡាឡោះអាឡៃហ៊ីវសឡាមចាប់ដើមពីណាមស្ជីដជាលពិអសាអន្តោប្រមល់ផ្ដុំអន្តោជុំអន្តោតាមកៅអាកាអាងឥស្លាមយានណប៊ីមូហាម៉ាត់ស៊ុលឡាឡោះអាឡៃហ៊ីវសឡាមក៏ចាប់ដើមពីណាមស្ជីដយានបិណាមស្ជីដនឹងតម្លៃថាហើយក៏យកទៅថាយលេទីពេលឡែនប៊ីមូហាម៉ាត់ស៊ុលឡាឡោះអាឡៃហ៊ីវសឡាមទៅពាក់មកគូបាមេទីម៉ាឌីណាគាត់ដេកជិមអ៊ុនតាយានណជិមអ៊ុនតាគាត់នឹងគឺទៅលពីនឹងមែនឡែទៅលពីនឹងវឡពុនណពីទួយណពីកែក្ដេះចុងក្រោយគឺអ៊ុនតានឹងមកទៅលពីនឹងលពីនឹងគឺលោកដើមទុយតរាងងានសាហលុនវសុហេលតានសុហេលនឹងទុយតរាងយានណទីទីលោកនឹងទុយតរាងកងលពីតរាងយោនេះច្បូប៉ោប៉ោហលម៉ាយានណនប៊ីមូហាម៉ាត់ស៊ុលឡាឡោះអាឡៃហ៊ីវសឡាមក៏ដោប្រៃលោកនឹងមឹងសាហលិនវសុហេលតតពីសាតានសុហេលនឹងគឺហោបនិសេតហោបំប្លាយពេលនប៊ីមូហាម៉ាត់ស៊ុលឡាឡោះអាឡៃហ៊ីវសឡាមអូហោកាន់ឡាហោបំប្លាយអូណាហោកាន់ប្លាយអូមែនតតពីខាន់វកោខាន់ប៊ួយនប៊ីមូហាម៉ាត់ស៊ុលឡាឡោះអាឡៃហ៊ីវសឡាមនឹងលោកដឹងងាក់ញ៉ាំមស្ជីដតតពីនប៊ីមូហាម៉ាត់ស៊ុលឡាឡោះអាឡៃហ៊ីវសឡាមហោបំមឺហ្វ្រីហ្វ្រីអូនប៊ីមូហាម៉ាត់ស៊ុលឡាឡោះអាឡៃហ៊ីវសឡាមក៏ដោប្លាយមឹងនឹកទុយតរាងនោះសាហលុនតានសុហែលយិនទៅពេលនោះលោកញោទុំហុំញោហាហលតោហលតោហានហលតោហានប៉ាមតាយិនហលតោហានប៉ាមតាណាគឺហាហានលបេះកាំងជេអន្តិមិតជាអន្តិមិតយិនទៅបោកគុនទុយនោះញ៉ះលែកលោកដើរឡៃតែទីពេលនោះលោកនោះគឺមិនតែកូពូតកូពូតផងមូស្រីគីនកូពូតកូពូតមកផងមូស្រីគីនតែយ៉ាងណឹងហើយមិនតែប
មណលផុនកញ្ញាផុនតាវផុនហុលម៉ាគេតទិលពីនានយិនណាប៊ីមូហាម៉ាត់សាឡឡាហ៍អាឡៃហ៊ីវសាឡាមតឡាវមងញ៉ាមស្ជីតគឺគោណប៊ីគោមឹកពូមឹកគេគឺមឹកចែកពីកាយអតោងៃបើសំខាន់ឡែកងៃបើលោកនោះគឺហុំតែពូតែតែគេកតតំណានអូសេងកើណប៊ីមូហាម៉ាត់សាឡឡាហ៍អាឡៃហ៊ីវសាឡាមបស្មោលោកនោះតែបត់ពេអតមតុមខែកញ្ញាអតមតុមព្រំកញ្ញាតតទីលោកនោះយានន្តិពេលនណប៊ីមូហាម៉ាត់សាឡឡាហ៍អាឡៃហ៊ីវសាឡាមហូងាក់គ្រឹះយោណាបុកគ្រឹះនៅកលាំណាកតលាំណាយានន្តគ្រឹះញោគឺលពេះកាំងគឺក្លៅក្លៅហាន់ក្លៅហាន់ណាលពេះកាំងគឺហំបាត់មិនទៅអតោស្កេចឹងណាតែពីពេលណប៊ីមូហាម៉ាត់សាឡឡាហ៍អាឡៃហ៊ីវសាឡាមចាប់ដើមងាក់ទនីងងាក់ទនីងពេលហ្នឹងគឺហៅអិតតែនស៊ីម៉ងយូសម៉ានីអូគឺមើលលោកមែនតែលែលោកខ្លួនលែអីដើម្បីងាក់គេដើម្បីងៀបបងប្អូនផ្ដាវងាក់ជាងាក់ជាទនីងតែនទីពេលហ្នឹងនប៊ីមូហាម៉ាត់សាឡឡាហ៍អាឡៃហ៊ីវសាឡាមមើលបងប្អូនហ្នឹងងាក់ជាប៉ះបាំងតែនមែនតែតៅតៅថែនហូលម៉ានេះពេលហ្នឹងហុកកែអាតាហុកប្រូស៊ីម៉ងហុកកែអមឺថែនហុលម៉ាណានងាក់ជីពងតាមជីពងតែនយើងនឹងងាយកុលហុលម៉ាណានយើម៉ានិលផុនហុលម៉ាផុនកែណានយើមឺងាក់ជីកឹងវើទៅពេលហ្នឹងតែនយើងនឹងងាយតុកសាមពេលហ្នឹងគឺហូស៊ីម៉ងហុកកែយកសមនីអគឺមឺលោកម៉ានិលមឺលោកអតាចោះមឺលែកៅហ្នឹងងាក់ងាក់ជីសាមយានន្តិពេលណប៊ីមូហាម៉ាត់សាឡឡាហ៍អាឡៃហ៊ីវសាឡាមងាក់មស្ជីដណប៊ូវីនឹងប្របាំងក្លៅប្របាំងក្លៅតែនថាគេបលាស់ពេលណកណៃគេបលាស់ពេលណហកាន់គេបលាស់ទៅឯកលៃនេះអូគឺគេបលាស់នៅប៉ាឡេស្ទីននៅមស្ជីដអកសានៅបៃតុលមកឌីសយានន្តិមស្ជីដពេលណគឺបែរណកជើងវើបែរណកជើងយានន្តិពេលណប៊ីមូហាម៉ាត់សាឡឡាហ៍អាឡៃហ៊ីវសាឡាមខតតុងសាហាបាសាហាបាតងផងមហាជីរីនតងផងអាន់សារអន្តោគេអន្តោពីណាមស្ជិតនឹងសាហេងកានប៊ីមូហាម៉ាត់សាឡឡាហ៍អាឡៃហ៊ីវសាឡាមក៏តងយួនឡោតក៏តងយួនបបតាវក៏តងយួនគេគេហងតឹងកាន់គ្រប់ឯងក៏ដើម្បីគេដើម្បីផ្កាយផងមហាជីរីនតែនអាន់សារនឹងគឺហប់ពឿនតែនហប់សោស្មងាត់តងកាប់តែទីពេលណានប៊ីមូហាម៉ាត់សាឡឡាហ៍អាឡៃហ៊ីវសាឡាមហូប៊ីណាតបបែងមស្ជីដនឹងគឺតបតរមែនឡេតัวពោះតបតัวពោះតបនឹងតែនតបតរនឹងគឺអោកោគេពិសេសហូមសិទ្ធិជាអោគេគឺមើគេមើថែនហុលម៉ាណានេះមើងាក់ពងឡាហុលម៉ាឡាគេនឹងមើមើងាក់ពងសាងមែនឡេតបតរនឹងឥឡូវតបតនឹងសួរលែអន្តោហើយអន្តោទិវកតតរៀងហាងអន្តោសោតាពេលទូសម្អះតែនទីតោអន្តោអាអ៊ីសារ៉ាឌីយ៉ាឡោះអូអានហាយ៉ាងនេះទីពេលនោះនប៊ីមូហាម៉ាត់សាឡឡាហ៍អាឡៃហ៊ីវសាឡាមហូទិវកាយអូម្លិងកាន់តែតរៀងមិនសោតាពេលទូសម្អះតែនអាអ៊ីសាពេលទូអប៊ូបកិនពេលទូអប៊ីបកិនរ៉ាឌីយ៉ាឡោះអូអានហូទីពេលនោះនប៊ីមូហាម៉ាត់សាឡឡាហ៍អាឡៃហ៊ីវសាឡាមក៏ចាប់ដើមតោហងអាអ៊ីសាគឺ
យោទៅថាយឡៃទីពេលនៃមហាមសលឡោអាឡៃវសឡាមនេះកាហងអៃឆាអៃឆាមូកាត់នឹងគឺនាំធំនឹងនប៊ីហូកានេះតអកោទីពេលនឹងសែងកើនប៊ីមហាមសលឡោអាឡៃវសឡាមងាហិជ្រោះមៃមឌីណាតែនទីពេលនេះទីពេលកតពីណាកតងាមស្ជិតឡោតែងាតបអន្តអៃឆាយ៉ាងនឹងទីពេលនឹងកតនេះតហងហងអៃឆាតែនទីពេលនេះគឺប្លែនឆាវ៉ាល់ថនទីសាមឹងប្លែនអាមឹងថនហិជ្រោះនប៊ីមហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាំតែនទីចាប់ដើមមឹងគឿងអាហ្សានបានយានហតៃមឹងពីណាមស្ជិតតាងៃបៅអន្តអ៊ីមនុះមេសំប៉ះយ៉ាងពីយោទីពេលណានគឺអាហ្សានកកាហោអូអល់ឡោះស្វាហានហូតអាឡាកាបឆរ៉ាអហ្សានអូឌីបិលណានសូឡេងាយបើអមនុយថាវកទូសំប៉ះយ៉ាងងាយបើអ៊ីវមនុយម៉ែសំប៉ះយ៉ាងហៅយានិនអហតៃមងងាក់មសិតឡូអកាកាងអ៊ីស្លាមមងផងមហាជីរីនទាំងផងអង្សារចាក់កៅចាក់កាន់ម៉ែសំប៉ះយ៉ាងទីមសិតទីពេលវេលាតានវកទូញោតតពីមតាមនឹងកោបៃងោមតាមនឹងកោមិនសួយទីពេលនั้นសាហាបាររ៉ាឌីយ៉ាឡោះអានហុមអិចម៉ាអ៊ីនកបោះឡេហូមៃសូយ៉ាកោអូកោមុសាវរ៉ាត់កោពិភិសាហងនប៊ីមហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាំមនុស្សលោកផងក៏ចែកកោពិភិសាហងនប៊ីមហាម៉ាត់សាឡឡោះអាឡៃវ៉ាសាឡាំងាក់អលាម៉ាត់ងាក់សញ្ញាងាក់តន្ធើយបើព្រះថៅតុងពីកោលេថាលវត្តុសម្បះយ៉ាងអន្តោគេអន្តោចកោចកានមានសម្បះយ៉ាងប្រចាំអាទីមស្ជិតមកាមតាហកាំងលេព្រៃតតពុយតនបោមកដែលតតពុយប្រណបោជាតន្តើក៏ជាសញ្ញាលេថាលវត្តុសម្បះយ៉ាងតែមតែមនឹងកោលេបយុបៃបើយុបៃណោបើម៉ាត់ណោចកោចកានមិនសម្បះយ៉ាងតែនឹងកោលេតង់ជួងតង់ជួងយ៉ាងនេះតុងពីនេះគឺនប៊ីមហាម៉ាត់សាឡឡោះអាឡៃវ៉ាសឡាំគាត់អំបឹកអត់តុងពីក៏យកញូឆេះផងយ៉ាហូតែណសារ៉ោយ៉ាងនេះនប៊ីមហាម៉ាត់សាឡឡោះអាឡៃវ៉ាសឡាំគាត់ប្រមោះអានងាអានងាតែបឌីបណែឡៃកងសັດអតោឆេះផងយ៉ាហូតែណសារ៉ោមកែឧមរបិនអល់ខតាបរ៉ាឌីយ៉ាឡោះអានហ៊ូគាត់ក៏ព្រៃជីយបលអាសាឡេព្រៃមតាសាអូហ្គាំងលកថ្ងៃនั้นយុមេមស្ជិតប្លោះណាយុព្រៃអ៊ីវយុព្រៃអ៊ីវលេបអស់សាឡាទូជាមីអេមរ៉ែសំបះយ៉ាងបរិជមាអេយុព្រៃអ៊ីវទៅដើរនั้นមកនិនទីពេលអែលអ៊ូម៉ាររ៉ាឌីយ៉ាឡោះអានហ៊ូរ៉ាឌីយ៉ាឡោះអានហ៊ូហូបអីយុបាល់អតកំណិតអតោពួកមស្វារ៉ះយានីនប៊ីមហាម៉ាត់សាឡឡោះអាឡៃវ៉ាសឡាំក៏ហូទទួលមើពួកមណៃលកំណិតរបស់អ៊ូម៉ាររ៉ាឌីយ៉ាឡោះអានហ៊ូរ៉ាឌីយ៉ាឡោះអានហ៊ូតែនក៏ហូអនុវត្តទុយកំណិតអ៊ូម៉ាររ៉ាឌីយ៉ាឡោះអានហ៊ូមកកះហតៃម៉ៃហតៃម៉ៃអាប់ឌុលឡោះប៊ីនហ្សេតអាប់ឌុលឡោះប៊ីនហ្សេតណាអាន់សារីមណាឡាហ្គាំងកងតោទីមាឌីណានេះមើលវិអកាន់ផងមហាជីរីនអោគាត់ហូមៃខាននប៊ីមហាម៉ាត់សាឡឡោះអាឡៃវ៉ាសឡាំឡែគាត់ឌីសលបៃបោះអាហ្សាន
គាត់ដេះលប៉ៃបោះអាសានដេះលប៉ៃបោះយីប្រេលមេតាអាសានមែនដែលមិនតែរឿងមេតារឿងអាសានយ៉ាងនេះទីពេលគាត់ខានឡែកមេតារីវ៉ាយ៉ាត់ឡែកទីពេលហ្នឹងគាត់តទីអន្តរាដេះទាំងមែនឡែកដេះសុវ៉ៃអោតែហាស្បោអមតែសៅកាលខានមេតារឿងអាសានយ៉ាងនេះព្រះណៅគាត់ហៅនៅខាន نبي មហម្មត់ sallallahu alaihi wasallamមកកាន់នប៊ីមូហាម៉ាត់ sallallahu alaihi wasallam ក៏ហៅអិក្រាតក៏ទទួលមើលឡាយញូគឺជាលប៉ៃកំពែញូគឺជាលប៉ៃកំពែយ៉ាងណាននប៊ីមូហាម៉ាត់ sallallahu alaihi wasallam ក៏ផ្ដៅខានដបពីឡាលអន្តោពីឡាលអាសានអន្តោពីឡាលអ៊ីវមនុស្សដើម្បីមិនសម្បះយ៉ាងក៏យកគេក៏យកពេលនប៊ីឡាលគឺជាសៅកាលខែកងសាប់ពងីប៉ាំងសាប់ខាំងយ៉ាងនោះពេលាលក៏ចាប់ដើមអាសានតែនឧបរ bin al-Khattab radiyallahu anhu គាត់ក៏បោះដែរគាត់ឡែកគាត់បោះតែពីគាត់ហៅគេខាន់នប៊ីមូហាម៉ាត់ sallallahu alaihi wasallam អោទួបលោកឯងគាត់តាប់គាត់ម្លាវឡែកអប់តឡប bin Zaid ខាន់ប្លោះយើគាត់គាត់ឡាស់ខាន់យ៉ាងនោះតែម៉ៃបានគាត់ខាន់នប៊ីមូហាម៉ាត់ sallallahu alaihi wasallam ឡែកកាត់កោដេះលប៉ៃបោះអាសានយកកោអប់តឡោះពេញZ នឹងងាយយានិនសរុបណាស់ឡើយអប់តឡោះពេញZកោលប៉ៃបោតែនអ៊ុមរពេញអល់ខតាបកោលប៉ៃបោយានិនងាក់ព្រៃលប៉ៃនេះគឺកាន់តែច្បាស់គេយានិនណាប៊ីមូហាម៉ាត់សាឡឡាហ៊ូអាឡៃវ៉ាសាឡាំកោទៅទួលមើពូអាសាននេះជាឈីអារជាអត្តសញ្ញាណរបស់អ៊ីស្លាមទៅឲ្យតាំងមឹងថ្ងៃណាន់ម៉ៃយ៉ាងនេះគឺជាមែនហើយជីវប្រវត្តិមង្គងអាសានតែមង្គងពីណាមស្ជិតនប៊ីមូហាម៉ាត់សាឡឡាហ៍អាឡៃហ៊វ៉ាសាឡាំតែមានរៀនតែទីម្លំនៃតែលកោស្លេះយ៉ាងនេះអ៊ីនសាអល់ឡោះតែកាន់តោមកកែទឹកតៃកែចៅកែទឹកតែមកកងអ៊ីនសាអល់ឡោះតែណារ៉ាប់ឡៃមីវ៉ាតែស្អីទុំពីកៅទទួលមរហ្វានហកេកងលិនបបយាយមងអវលបេតាលអាខិរ جنان دن لكم صلاح وصلى الله على نبينا محمد